នៅក្នុងថ្ងៃនេះអាត្មានឹងសំដែងនៅក្នុងវិជាដកមួយឈ្មោះសេរីវៈសេរីវៈជាដកនឹងតកតងទៅនៅក្នុងរឿងភិក្ខុទេវទត្តហោទេវទត្តហ្នឹងចាប់ដើមចងគំនុំគំគួនជាមួយនឹងព្រះពោធិសត្វនឹងចាប់តាំងពីរឿងនឹងឯងនឹងរឿងឧបនិស្ស័យមកមិនសមសមសមទៅចឹងឯងណារឿងការមិនចូលចិត្តគ្នាអីចឹងបានថាពេលខ្លះយើងខឹងស្អប់គ្នាអីស្អប់មកផ្លែទៅកុំចងគំនុំណាព្រោះការចងគំនុំនឹងវាអត់មានចំណេញអីសោះភាពគុំគួនគ្នាទៅវិញទៅមកហ្នឹងគឺអត់មានចំណេញអីទេវាបែរទៅជារឿងបាបទៅវិញយើងមើលអជាតសតុហ្នឹងព្រោះទៅរឿងចងគំនុំហ្នឹងឯងរឿងដូចជារឿងកុលតិដានិងយក្ខិនីហ្នឹងក៏រឿងចងគំនុំហ្នឹងហើយរឿងអីផ្សេងផ្សេងទៀតរឿងយក្ខិនីដែរសម្រាប់ពាយៈនោះក៏រឿងចងគំនុំហើយការគុំគួននឹងឯងធ្វើឲ្យយើងនឹងធ្វើបាបមែនការផ្គងចិត្តសច្ចាថាអញនឹងសងសឹកតែនឹងបាបមែនរិចដោយការចងចិត្តនឹងឯងដូចនាងចលសភតិអាកាជាតម្រៃព្រោះតែរឿងការចងគំនុំនឹងឯងរហូតដល់ពុទ្ធស័ក្តិនឹងត្រូវលំបាកអញ្ចឹងបើយើងខឹងស្អប់គ្នាអីនឹងខឹងទៅហើយហើយទៅមិនចាំនឹកថាជាមើលថ្ងៃក្រោយធ្វើបាបវាឲ្យបានអីចឹងនឹងអត់ល្អទេក្នុងដំណើរសង្សារវត្តហើយហើយទៅណាបីសេចក្តីសុខសម្រាប់ខ្លួនឯងផងនិងអ្នកដទៃផងព្រោះបនិស័យនឹងតែការណាកើតឡើងក្នុងចិត្តហើយវាជាប់ជាប់ល្អណាស់ការសច្ចាធិដ្ឋានថាធ្វើអីហើយនឹងដោយហៀបចងចិត្តយ៉ាងមមទុកវាបានសម្រេចមែនយ៉ាងណាយើងមិនទៅចងចិត្តអីចង់ទៅព្យាបាទតែដីទេយើងក៏បីចងចិត្តយើងនឹងឲ្យមកជ្រះថ្លាក្នុងពុទ្ធពធប្រសងឬក៏ថាយើងផ្គងចិត្តថាពេលណាមួយអញនឹងជាយាមឲ្យបានសម្រេចមគ្គផលឲ្យទាល់តែបានតស៊ូអញ្ចឹងតាំងចិត្តអញ្ចឹងអានឹងល្អនិយាយថាយើងស្ដាប់មើលទៅគេស្ដាប់ធម៌ព្រះអង្គបានសម្ដែងមគ្គផលហើយឯងនេះស្ដាប់អស់ប្រមាណកពីទៅហើយអត់បានសោះអញ្ចឹងនឹកឃើញថាតទៅពីពេលនេះទៅប្រឹងធ្វើបុណ្យប្រឹងធ្វើកុសលប្រឹងរៀនធម៌ប្រឹងស្ដាប់ធម៌ឲ្យគង់តែបានសម្ដែងមគ្គផល
ឲ្យបានសម្រេចអ្នកផលថ្ងៃណាមួយមិនខាន។នឹងតាំងចិត្តចឹងផ្គងចិត្តអញ្ចឹងវាទៅជាអធិដ្ឋានបារមី។ពិតស្នាសច្ចាក្នុងចិត្តទៅជាអធិដ្ឋានបារមីគឺជាល្អជាការល្អសម្រាប់យើងអានឹងឲ្យយើងផ្សំចឹងវិញទៅគិតមើលគេប៉ងធ្វើបាបសោះគេបានសម្រេចក្នុងបាបនឹងចុះយើងមិនក៏មិនប៉ងធ្វើបន់ឲ្យបានដោយថាអ្នកខ្លះយើងគាត់ប៉ងធ្វើបន់បច្ច័យ4ប៉ងបានមែនគេថាយើងមើលថាធ្វើមិនយកបានធ្វើបន់បច្ច័យ4គេម្ដងគិតឲ្យគិតទៀតគិតឲ្យគិតទៀតធ្វើបានមែននឹងដោយការពេញចិត្តនាំឲ្យសម្រេចនៅប្រយោជន៍នាំឲ្យសម្រេចនៅកោបំណងនោះតកតងនឹងឆន្ទៈណងស្រឡាញ់ពេញចិត្តនឹងមួនលើទៅដោយការព្យាយាមនេះហើយនឹងយកចិត្តទុកដាក់ទៅប្រកបដោយបញ្ញាគេការងារនោះរមែងសម្រេចបានរមែងសម្រេចបានហើយនៅក្នុងអតិបាតធរហ្នឹងអញ្ចឹងនៅក្នុងសេរីវៈជាតកសេរីវៈវិនិច្ឆជាតករងជាងបានទី3ក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់នៅក្នុងវត្តចេតពុនបានព្រះអង្គដែលពីពិខុមួយអង្គនៅលះបង់នៅសេចក្តីជាជាមបានក្នុងកាលនោះពិខុមួយអង្គនឹងលោកលែងចង់បួសលែងចង់ពិតបដិបត្តិធម៌អីលះបង់សេចក្តីជាជាមពិខុទាំងឡាយនាំទៅជួបព្រះអង្គបានព្រះអង្គក៏ទ្រង់ត្រាស់ថាមនីភិក្ខុអ្នកបួសក្នុងសាសនាដែលឲ្យនៅមគ្គផលយ៉ាងនេះក្នុងសាសនាដែលឲ្យនៅមគ្គផលយ៉ាងនេះហេតុអីបានជាអ្នកលះបង់នៅសេចក្តីជាយាមអ្នកនឹងសោយសោកអកាលយុដូចជាសេរីវៈពាណិជ្ជសេរីវៈពាណិជ្ជដែលខាតបង់នៅរបស់ដ៏មានតម្លៃដល់ថ្លៃហើយដល់នៅសេចក្តីសោកបានភិក្ខុទាំងឡាយអារាធនាទៅព្រះអង្គក៏សម្ដែងក្នុងបជាដកនឹងនៅក្នុងអតីតកាលរាប់ថយក្រោយពីផែនដីនេះទៅប្រមាណជា5កាប់5ផែនដីមុននេះទេដែលភិក្ខុទេវទត្តនឹងមានចិត្តចងពៀព្រះអង្គនឹងប្រមាណជា5ផែនដីមុននឹងទេ4អសង្ខ័យនឹងមួយសែនកាប់នឹងមិនតាន់ជាមានការចងពៀវិរិយរវាងព្រះអង្គនឹងទេវទត្តទេតែតាម5កាប់ចុងក្រោយនឹងឯងក្នុងកាលនោះព្រះពោធិសត្វនឹងការជាឈ្មួញរ៉ែមួយរ៉ែនឹងតែគេញាតិញោមស្គាល់ឈ្មោះញរ៉ែដែរអ្នកទិញអេចាយនឹងឈ្មោះញរ៉ែចុះ
ដែកនឹងមិនរ៉ែណាអីអីមាសនឹងរ៉ែអត់រ៉ែអាហ្នឹងសិតតែឈ្មោះរ៉ែមែនល្មមទេណាទិញឥតចាយចឹងព្រះអង្គកើតជាឈ្មោះរ៉ែអ្នកចំនួននៅក្នុងដែនមួយឈ្មោះសេរិវៈរតសេរិវៈរតរកទួលទៀនអីចឹងទៅទិញដូរអ្នករស់ស៊ីទិញដូររបស់នេះរបស់នោះលីស្ពីងសពងទៅយកទៅលក់ទៅដូរអីចឹងណាថាជីវកម្មជាមើលឥណ្ឌាទីចូលចិត្តថាស្ពីងសពងទៅយួរផងសែងផងលក់ដូរពីស្រុកមួយទៅស្រុកមួយហ្នឹងបែរនេះហ្នឹងមកតាំងតែពីដើមមកអ្នកលក់ដូរហើយនៅកន្លែងនោះដែរមានឈ្មោះម្នាក់រ៉ូស៊ីដូចគ្នាអញ្ចឹងហើយឈ្មោះដូចគ្នាទៀតណាសេរីវៈដូចគ្នាឈ្មោះដូចគ្នានៅស្រុកក៏ដូចគ្នាដែរណាអញ្ចឹងទៅប៉ុន្តែក៏ប៉ុន្តែព្រាមនឹងលេះឡោះណាអត់ស្ូវល្អពេលអ្នកទាំងពីរហ្នឹងនៅនឹងនគរឈ្មោះអរថបុរៈនៅអបនៅស្ទឹងមួយឈ្មោះនិលស្ទឹងនិលនិលពាហៈស្ទឹងនឹងហើយក៏រស់នៅចាំជីវិតទៅពេលមួយនោះក៏ធ្វើដំណើរទៅជួញដូរអីទិញវ៉ាន់ពពុយស័តហ្នឹងទិញវ៉ាន់ប្រមាណជា500កហបណៈទិញយកទៅលក់អញ្ចឹងណា500កហបណៈហើយដាក់លុយប្រាក់ហ្នឹង500កហបណៈទៀតសម្រាប់ទិញវ៉ាន់មកវិញជួញដូរអញ្ចឹងមិនត្រឹមតែយកទៅលក់ទេគឺត្រៀមលុយទិញមកវិញទៀតហើយក៏យកទៅធ្វើដំណើរទៅឆ្លងទូកឆ្លងស្ទឹងអីទៅហើយសេរីវៈម្នាក់ទៀតហ្នឹងក៏ទៅដែរទៅដល់ភូមិមួយនោះមានផ្ទះមួយហ្នឹងចាស់ហើយពីដើមផ្ទះហ្នឹងផ្ទះសិទ្ធិប៉ុន្តែបងប្អូនស្លាប់អស់ទៅដឹងដោយហេតុអីទេស្លាប់អស់នៅសល់តែជីដូននិងចៅស្រីចាស់ជីដូននិងក្មេងទារិកាម្នាក់ហ្នឹងក្នុងការនោះសេរីវៈទាំងពីរហ្នឹងទៅដល់ផ្លូវហ្នឹងបែរជាពីរមួយថាមកជុំទៅមួយទៅស្ដាំមួយទៅឆ្វេងហ្នឹងទៅវិលទៅវិលមកអញ្ចឹងទៅសេរីវៈដែលខូចនោះក៏ទៅចំផ្ទះហ្នឹងមុនទៅក៏វាយទៀតចង់បានអីវ៉ាន់មកហើយមកយកមកមើលវ៉ាន់ហ្នឹងវ៉ាន់មកដល់ហើយស្រែកពីនាអញ្ចឹងណាអ្នកលក់ដូរណាអញ្ចឹងទៅចៅស្រីនឹងឃើញវ៉ាន់នៃអណោហ្នឹងទៅចង់បានយំប្រាប់យាយដូរទាំងចៅឲ្យយើងមានណាអត់ទេមានទេហើយទេយើងមានអីដូរទៅអញ្ចឹងទៅយាយហ្នឹងក៏ថាមានតែថាសមួយហ្នឹងចាស់ហ្នឹងមិនដឹងជាមានតម្លៃប៉ុណ្ណាគេយកឲ្យអត់យ៉ាងទៅក៏
ៅចូលមកហៅចូលមករកអីចង់បានអីថាឲ្យអីក៏បានដែរយកខ្ញុំអត់មានលុយទេមានតែអ្នកថានេះឲ្យអីក៏បានដែរឥឡូវគាត់កាន់ថាហ្នឹងមកងន់ក៏ដុកដឹងថាមាសហ្មងថាហ្នឹងសង្ស័យថាមាសហ្មងយកប្រដាប់កោសខ្វោកមើលខ្វាច់មាសមែនហេមាសថ្លៃហ៎មាសនេះតម្លៃមួយសែន100,000កហបណៈធ្វើមិនចេះតែឃើញធ្វើមិនបានមាសហ្នឹងណាខូចចេញមកខូចមកគាត់ឲ្យគេទៅមិនបានក៏វត្តចោលនឹងដៃព្រោះហើយគ្មានតម្លៃអីបន្តិចទេរត់តែកលាស់កហបណៈបានផងតាគ្មានលុយចឹងក៏ដែរទៅទៀតណាសាយងាយបានទៅទៀតទៅហើយចៅនោះជុំអត់បានចឹងទៅក៏លួងលោមចៅចឹងទៅដើរមកជុំភូមិចឹងទៅហើយពុទ្ធស័ក្តិដើរមកជុំចឹងដែរជុំមកពុទ្ធស័ក្តិមកដល់ផ្ទះនឹងដែរមកពីនេះអើចង់បានអីលោកយាយអីចឹងទៅទិញឲ្យចៅលេងអីចឹងចៅនោះឃើញយំទៀតហ៎មកទៀតហ្នឹងចៅចឯងមិនរៀងទេមិញហ្នឹងគេកវាត់ថាយើងចោលគ្មានតម្លៃអីផងហ្នឹងថាទេខ្ញុំមិនដឹងទេប៉ុន្តែមុខអ្នកលក់ហ្នឹងដូចអត់សូវកាចមុខមុនកាចសំដីគ្រោតគ្រៀតហើយនេះប្រហែលជាគាត់ចិត្តល្អហើយអញ្ចឹងហៅគេមកចុះហៅមកអង្គុយចឹងទៅអង្គុយទៅអើដូនចង់បានអីអីចឹងណារៀបរាប់មើលនេះមើលនោះថាខ្ញុំមិនដឹងចង់បានអីទេពួកខ្ញុំអត់មានលុយខ្ញុំមានតែថាសនេះទៅរើសអាថាសគេវត្តមិញហ្នឹងគេមិញហ្នឹងគេអត់យកគេក៏វត្តចោលគេរកថាគេថាមបានមកកលាស់កហបណៈផងអញ្ចឹងទៅហុចឲ្យពូសាពូសាក៏កាន់ពឹបដឹងមាសបណ្ដោយឈុតខ្វោកគេមានឧបករណ៍គេពិនិត្យណាឈុតខ្វោកឃើញមាសមែនហើយវាប្រើយូរទៅវាដុះស្នឹមដុះអីច្រេះអីមកច្រេះបោះមាសហ្នឹងអញ្ចឹងទៅនឹកឃើញនឹងឆ្លៃណាស់ប្រាប់មកជីដូនថានេះណាឆ្លៃណាស់អីវ៉ាន់របស់ខ្ញុំនឹងអត់មិនស្មើថាសនឹងផងហើយមិនអញ្ចឹងបរោះមុនគេគិតថារត់តែកលាស់កហបណៈបានផងអត់ទេមាសហ៎មាសយីដូនមាសណាប្រាប់អញ្ចឹងហើយឥឡូវខ្ញុំមានលុយណាបើខ្ញុំអត់មានអីសោះអញ្ចឹងមានតែ500កហបណៈហើយវ៉ាន់របស់ខ្ញុំមានតែ500ទេហើយតម្លៃថាសនឹងមិនសែនណាលោកជីដូនប្រាប់អញ្ចឹងឥឡូវចេះទៅឲ្យលោកអ្នកលោកឯងនឹងចង់ឲ្យខ្ញុំបានក៏ឲ្យទៅខ្ញុំមិនទៅកាត់ថ្លៃអីទេចាំមិនថាឡើងចេះអីវ៉ាន់ខ្ញុំតែបាសបានខ្ញុំឲ្យទាំងអស់ហើយខ្ញុំដកលុយមកទៀតហ្នឹងក៏នឹងមានលុយកហបណៈគេដកមកអញ្ចឹងទៅនេះ500កហបណៈទៀតបូកស្ទើរទៅបានដល់1000ទេបើតែខ្ញុំសុំអ្វីកហបណៈវិញជីទូកទៅវិញណាខ្លាចអត់ទូកជីចឹងទៅបានសុំគាត់អ្វីកហបណៈវិញឡើងទូកវឹងទៅចេញទៅឲ្យថ្លៃទូកទៅឯនោះគេដើរមកជុំហើយគេមកដល់ផ្ទះនឹងដែរដល់ទៅគេមកគួយដិតប៉ុកណាគួយមកអូយក្តៅដល់ហើយដើរមកជុំហត់ហ្មង
មកមកយកថាសមកចាំខ្ញុំឲ្យឲ្យស្អីអ្នកលក់ឯងមនុស្សខូចខូចមិនឯងគេអ្នកទិញមិញគេចិត្តល្អណាគេឲ្យអវ៉ាន់ខ្ញុំទាំងអស់ថាខ្ញុំថាសមាសអីមកសិតថាសខ្ញុំនឹងរកតម្លៃមកកហាប់គណៈបានកលាកហាប់គណៈបាននោះឯនោះគាត់លឺថាម៉េចគេយកតែបាត់ហើយតែបាត់ហើយគេឲ្យអវ៉ាន់ខ្ញុំទាំងអស់គាត់លឺប៉ុណ្ណឹងស្លាប់តោងនេះស្ដាយគិតមើលមួយសែនបើយើងគិតថាមួយសែនដុល្លារ100,000ដុល្លារថ្លៃអត់ញាតិយើងមិនគិតណាហើយណាហើយខាត100,000ដុល្លារទីហោមកផ្លែតមិញអស់100,000ដុល្លារទីហោតើវាស្ដាយប៉ុណ្ណានោះគាត់ទៅលឺតែគេយកទៅបាត់ប៉ុណ្ណឹងវាស្ទះញាតិចេញស្លាប់តោងលើក្រែយាយហ្នឹងឯងអញ្ចឹងទៅនោះធ្វើដំណើរឡើងទូកអញ្ចឹងទៅគាត់អានអញ្ចឹងទៅញាក់ញាក់ឡើងទៅណាបាត់ហើយអ្នកទិញទៅណាបាត់ហើយគេទៅបាត់ហើយណាឡើងស្លាប់ស្អីងើបឡើងលបោតអាសពុតអស់ទៅទៀតបោតយកគេមានស្លៀកខោអីស្រាប់គេស្លៀកអាសពុតចងក្បិនអីឈ្នួតក្បាលអីចឹងទៅយកអាកណាត់ពានីសាដកហ្នឹងគេស្លៀកតែចឹងប្រប្រងបោតតិចបោតហើយអីវ៉ាន់របស់គាត់មកកណោហ្នឹងអត់យកទៅទៀតយកតែដងជីងមួយកាន់ដងជីងមួយដេញតាមដេញតាមដេញទៅឯនោះឡើងទូកឯហ្នឹងឡើងទូកចេញទៅទូកគេរៀបចេញទៅហើយចេញទៅគាត់ស្រែកប្រាប់ទូកស្រែកវើយវើយអ្នកចែវទូកត្រឡប់មកវិញស្រែកពីងាយចឹងទៅពពុះថាកុំមកកុំត្រឡប់ឲ្យសោះកុំមកឯនោះអត់ហ៊ានត្រឡប់ដែរចង់ទៅខឹងខឹងរហូតដល់ទៅពិបាកចិត្តពេកបេះដូងបែកបែកបេះដូងមកដោយភក់ដោយយើងបែកភក់អញ្ចឹងខ្វល់ក្នុងខ្លួនគាត់ស្លាប់ក្អួតឈាមមកឃើញដៅថាពិបាកចិត្តពេកណាដល់ខ្លាំងដល់ម្លឹងដល់គាត់មួយសែនសោះរហូតដល់ពិបាកចិត្តរហូតដល់ស្លាប់ហ្នឹងវាស្ដាយខ្ញុំដែរងាយរកបានណាមកជីវិត10 20ម៉ឺនដុល្លារហើយស្អាប់ទៅឲ្យបាត់មករំពេចអញ្ចឹងហ្នឹងភាពលោភលន់ឲ្យតែគេតែមិនតិចទៅវាបាត់ហើយឯងវាលោកអាហ្នឹងយ៉ាងបានមានគេសួរថាប្រពុតបង្រៀនសត្វលោកមិនឲ្យលោកលន់ហើយបើមិនឲ្យលោកធ្វើម៉េចមានគេសួរអញ្ចឹងណាក្មេងក្មេងពួកនិស្សិតសួរដូចគុណប្រពុតតែងតែបង្រៀនមនុស្សយើងមិនឲ្យលោភលន់ហើយចេះបើមិនលោភធ្វើម៉េចមានបែមកសួរវិញថាចុះរាល់ថ្ងៃដែលមើលរឿងទូទាស់អត់ចុះមើលអាទួលោភលន់នឹងយ៉ាងម៉េចវិនិច្ឆ័យឬក៏ចម្រើនអានឹងវិនិច្ឆ័យវត្តដឹងរឿងតែក្នុងរឿងទូទាស់គេនិពន្ធឲ្យទួលោភលន់នឹងល្អអត់អត់វិនិច្ឆ័យចង់ក្រៃដូចជាសេរីវៈអញ្ចឹងអត់បានទេចឹងក៏អស់ជីវិតទៅមុននឹងអស់ជីវិតតាំងចិត្តថាអញនឹងចងពីរហូតតាំងពីនឹងមកមុនផែនដីនឹង5ផែនដីមុននឹង
រាប់ថយក្រោយពីផតកាប់នឹងទៅ5កាប់មុននឹងឯងតាំងពីនឹងមកចងកម្មពីរហូតចឹងទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងឥទ្ធិជេណាំងវិរិយទេសេសទ្ធមមសៈនិយាមកាំងចិរង្ថ្វាំងអនុតបពេសេសេរិវាយ៉ាងវៈវានិជោតិពោលចឹងព្រះអង្គត្រាស់សម្ដែងបើអ្នកធ្វើនៅសោតាបត្តមគ្គជាគ្រឿងកំណត់នៅព្រះសទ្ធមនោះឲ្យឃ្លាតចាកសាសនានេះហើយអ្នករមែងក្តៅក្រហាយរឿយរឿយអស់កាលយុដូចជាពីនិចឈ្មោះសេរីវៈអញ្ចឹងកាលណាដែលចេញពីសាសនានេះហើយលះបង់សេចក្តីជាយាមនៅក្នុងសាសនានេះហើយដូចជាលះបង់សោតាបត្តមគ្គអញ្ចឹងដូចជាលះបង់នៅអរិយទ្រព្យអញ្ចឹងហើយតែកាលណាលះបង់នៅសោតាបត្តមគ្គហើយនោះតើសោកសៅប៉ុណ្ណាយើងមើលអាជាសតោអាជាសតោត្រូវបានសម្រេចសោតាបត្តិផលតែដោយសារតែរឿងគំនុំគុំគួននឹងឯងត្រូវឲ្យអាជាសតោនឹងត្រូវបានលះបង់នៅសោតាបត្តិផលហើយដល់លះបង់សោតាបត្តិផលហើយអាជាសតោកំពុងនៅក្នុងនរៈនោះដល់នៅសេចក្តីសោកសៅអស់កាលយូរដូចជានាយពីនៃឈ្មោះសេរីវៈដូច្នេះព្រះអង្គសម្ដែងធម៌នឹងចប់ទៅញាតិញោមមកសរសើរភិក្ខុមួយអង្គភិក្ខុនឹងដែលមិនព្យាយាមទៀតណាលះបង់សេចក្តីព្យាយាមទៀតទៅហ្នឹងលោកដែលបានស្ដាប់ធម៌ប៉ុណ្ណឹងទៅព្រះអង្គទ្រង់ប្រកាសនៅអរិយសច្ចៈធម៌ទាំង4ទៅភិក្ខុនោះឯងបានតាំងនៅក្នុងអរហត្តផលទៅជាព្រះអរហន្តអស្ចារ្យអានឹងដោយការស្ដាប់ធម៌របស់ព្រះអង្គនឹងឯងបានព្រះអង្គទ្រង់ប្រជុំជាតកថាពីនិចក្នុងការនោះនោះបានមកជាភិក្ខុទេវទត្តឯពីនិចអ្នកទៀតដែលជាបណ្ឌិតនោះគឺតថាគតនេះឯងសមនមោទនី